សួស្តីបងប្អូនទាំងអស់គ្នាដើម្បីឲ្យខ្លួនយើងក្លាយជាអ្នកផលិតវីដេអូដ៏ជំនាញឬក៏ផលិតមាតិកាដ៏ល្អសម្រាប់រកលុយជាមួយ YouTube ឬក៏ Facebook ថាតើយើងត្រូវត្រៀមលក្ខណៈអ្វីខ្លះថាតើយើងត្រូវដឹងចំណុចអីខ្លះអូខេបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលថ្មីទាំងអស់គ្នាគួរមើលវីដេអូមួយនេះដើម្បីត្រៀមចិត្តត្រៀមកាយដើម្បីដឹងពីកលឹកធ្វើយ៉ាងណាដើម្បីឲ្យយើងក្លាយជាអ្នកផលិតមាតិកាដ៏ល្អសម្រាប់បង្កើតចេញជាវីដេអូមួយដាក់ចូលទៅក្នុង YouTube ឬក៏ Facebook ខ្ញុំមាន7ចំណុចដើម្បីចែករំលែកបងប្អូនទាំងអស់គ្នាដើម្បីឲ្យដឹងអំពីរបៀបនៃការផលិតមាតិកាថាតើយើងត្រូវដឹងអីខ្លះត្រូវត្រៀមលក្ខណៈអីខ្លះហើយត្រូវប្រើជាមួយនឹងឧបករណ៍អីខ្លះអូខេឥឡូវយើងទៅមើលទាំងអស់គ្នាតែម្ដងចំណុចទី1គឺតកតងទៅនឹងការផលិតវីដេអូតាមជំនាញតាមទេពកោសល្យឬក៏ចំណងចំណូលចិត្តរបស់បងប្អូនបងប្អូនទាំងអស់គ្នាមានជំនាញខាងអីបងប្អូនផលិតវីដេអូខាងហ្នឹងទៅបងប្អូនមានជំនទេពកោសល្យខាងអីបងប្អូនផលិតវីដេអូតាមទេពកោសល្យរបស់បងប្អូនហើយមួយទៀតបើសិនមកបងប្អូនមានចំណងចំណូលចិត្តទៅលើ content ណាមួយទៅលើប្រភេទវីដេអូឯមួយបងប្អូនគួរតែចាប់ផ្ដើមផលិតទៅពីព្រោះអីពេលបច្ចុប្បន្ននេះវីដេអូគ្រប់ប្រភេទក៏ល្អសម្រាប់ YouTube ឬក៏ល្អសម្រាប់ Facebook ដែរມັນប្រកាន់ទេកុំឲ្យតែខុសគោលការណ៍នៃក្រុមហ៊ុន YouTube ឬក៏ Facebook អញ្ចឹងបងប្អូនគិតថាវីដេអូប្រភេទហ្នឹងល្អវីដេអូប្រភេទហ្នឹងមិនខុសច្បាប់ទេវីដេអូប្រភេទហ្នឹងមើលទៅតាក់ទាញអារម្មណ៍ដែរអូខេបងប្អូនគួរតែផលិតកុំចាំរង់ចាំយូរពួកអីបងប្អូនត្រូវគិតថាអ្វីដែលយើងបង្កើតនៅថ្ងៃនេះវាអាចនឹងឲ្យផលនៅថ្ងៃក្រោយអញ្ចឹងបងប្អូនគួរតែចាប់ផ្ដើមអ្វីដែលបងប្អូនធ្វើនៅថ្ងៃនេះអញ្ចឹងបងប្អូនចង់ផលិត content អីបងប្អូនពិចារណាបងប្អូនសម្រេចចិត្តឲ្យច្បាស់ហើយបងប្អូនចាប់ផ្ដើមធ្វើតែម្ដងចំណុចទី2គឺត្រូវតែចេះថតវីដេអូត្រង់ចំណុចនេះគឺល្អសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវតែចេះតែម្ដងដោយមិនចាំបាច់ចេះបែប professional អីទេអ្វីសំខាន់គឺបងប្អូនគិតថាវីដេអូមួយហ្នឹងមានពន្លឺគ្រប់គ្រាន់មានប្លង់សមរម្យឬក៏បច្ចេកទេសនៃការថតនៃប្រភេទវីដេអូហ្នឹងគឺអាចទទួលយកបានអញ្ចឹងបងប្អូនគួរតែចាប់ផ្ដើមទៅហើយតកតងទៅនឹងការប្រើប្រាស់ពន្លឺគឺយើងអាចប្រើជាមួយនឹងភ្លើងធម្មជាតិក៏បានឬក៏បងប្អូនអាចប្រើភ្លើងជំនួយពីខាងក្រៅក៏បានដែរអាហ្នឹងអាស្រ័យទៅលើបច្ចេកទេសឬក៏អាស្រ័យទៅលើcontent ដែលបងប្អូនថតនៅ outdoor indoor អញ្ចឹងណាអញ្ចឹងតកតងទៅនឹងការជំនាញនេះបងប្អូនអាចបើសិនមិនច្បាស់ទេបងប្អូនអាចមើលនៅក្នុង YouTube ស្វែងរកតកតងទៅនឹងរបៀបនៃការថតវីដេអូបច្ចេកទេសថតវីដេអូឬក៏ប្លង់អីផ្សេងៗដែលមានរៀមច្បងយើងច្រើនមែនទែនចែករំលែកហើយបើសិនបងប្អូនច្បាស់ហើយឬក៏បងប្អូនគិតថាអូខេអាចថតបានបងប្អូនចាប់ផ្ដើមថតតែម្ដងអញ្ចឹងចាប់ផ្ដើមដំបូងមិនល្អឥតខ្ចោះទេមិនស្តង់ដាទេមិនមានគុណភាពទេប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាចាប់ផ្ដើមថតទាំងដែលមានទំនុកចិត្តខ្លួនឯងទាំងដែលយើងគិតថាល្អទាំងដែលយើងគិតថាអាចទទួលយកបានអញ្ចឹងត្រង់ចំណុចទី2បងប្អូនគួរតែចាប់ផ្ដើមហើយរៀនពីជំនាញក្នុងការថតឲ្យបានត្រឹមត្រូវអញ្ចឹងពេលវីដេអូបន្តបន្តទៀតយើងនឹងមានគុណភាពហើយយើងចាប់ផ្ដើមមានគំនិតច្នៃប្រឌិតក្នុងការថតវីដេអូអញ្ចឹងចាប់ផ្ដើមពីថ្ងៃនេះរៀនពីថ្ងៃនេះដើម្បីអភិវឌ្ឍខ្លួនឯងនៅថ្ងៃបន្តទៀតចំណុចទី3គឺតកតងទៅនឹងត្រូវមានឧបករណ៍សម្រាប់ប្រើប្រាស់អញ្ចឹងឧបករណ៍នេះបងប្អូនទាំងអស់គ្នាបើសិនបើយើងមិនមានថវិកាគ្រប់គ្រាន់ទេបងប្អូនអាចគ្រាន់តែប្រើជាមួយទូរស័ព្ទដៃមួយក៏បានដែរដើម្បីយកមកថតចិញ្ចែងជាវីដេអូទូរស័ព្ទដៃពីបច្ចុប្បន្ននេះខ្ញុំគិតថាគ្រប់គ្នាទាំងអស់គឺមានហើយអត់មានអ្នកណាដែលអត់មានទូរស័ព្ទដៃ smartphone ឬក៏ទូរស័ព្ទដៃទំនើបប្រើអត់ប្រើនោះទេអញ្ចឹងជាទូទៅ
គឺយើងអាចប្រើជាមួយនឹង Samsung Android ឬក៏ iOS ក៏បានដែរអាស្រ័យទៅលើចំណងចំណុចចិត្តឬក៏អាស្រ័យទៅលើឧបករណ៍នៃការប្រើប្រាស់របស់បងប្អូនអញ្ចឹងបើសិនបើឧបករណ៍របស់យើងគេថាថតមិនកើតមិនល្អទេបងប្អូនអាចគួរទិញឧបករណ៍ថ្មីក៏បានដែរយើងចំណាយតិចតួចទូរស័ព្ទឥឡូវខ្ញុំគេថាដូចជា100ជាងអីល្អយើងអាចយកមកប្រើប្រាស់បានយើងអាចថតបានយ៉ាងចំណុចចាប់ផ្ដើមដំបូងគឺมันមានអីដែលអត់ខ្ចោះនោះទេគឺតែតែមានมันតន់ល្អគ្រប់គ្រាន់ដល់ហើយទេប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាចាប់ផ្ដើមយ៉ាងបងប្អូនទាំងគ្នាមានត្រឹមតែទូរស័ព្ទដៃមួយក៏បងប្អូនអាចផលិតវីដេអូបានដែរជាក់ស្ដែងនៅក្នុងវីដេអូនេះខ្ញុំប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃរបស់ខ្ញុំដើម្បីថតដើម្បីចែកចម្លែកទៅបងប្អូនទាំងគ្នាខ្ញុំអត់មានកាមេរ៉ាទេខ្ញុំមានត្រឹមតែទូរស័ព្ទដៃមួយដើម្បីថតវីដេអូចែកចម្លែកទៅបងប្អូនទាំងអស់គ្នាអញ្ចឹងឧបករណ៍អត់មានអីបារម្ភទេអត់មានអីទៅរាំងស្ទះការងាររបស់បងប្អូនទេអត់មានទៅរាំងស្ទះឬក៏ខុបខាំងចិត្តរបស់បងប្អូនថាមិនអោយផលិតទេបងប្អូនសម្រេចចិត្តឲ្យច្បាស់តាំងចិត្តឲ្យច្បាស់ហើយចាប់ផ្ដើមធ្វើវាមានតែទូរស័ព្ទដៃមួយគឺយើងផលិតវីដេអូបានច្រើនដើម្បីអាប់ឡូតចូលទៅក្នុង YouTube ឬក៏ Facebook ដើម្បីយើងអាចសាងប្រាក់ចំណូលបានអូខេអញ្ចឹងបងប្អូនដៃថ្មីទាំងអស់គ្នាកុំអស់សង្ឃឹមកុំស្មុគស្មាញចាប់ផ្ដើមផលិតវីដេអូនៅថ្ងៃនេះជាមួយទូរស័ព្ទដៃរបស់បងប្អូនចំណុចទី4គឺតាក់ទងទៅនឹងជំនាញក្នុងការកាត់តវីដេអូឬក៏ edit វីដេអូហ្នឹងនៅក្នុងទូរស័ព្ទដៃរបស់យើងក៏អាច edit វីដេអូបានយ៉ាងល្អឬក៏ professional ដែលយើងប្រើប្រាស់ជាមួយនឹងកម្មវិធី CapCut VN ឬក៏ InShot បងប្អូនអាចស្រឡាញ់ឬក៏ចូលចិត្តនៅកម្មវិធីណាមួយក៏បានដែរអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាទេប៉ុន្តែពីបច្ចុប្បន្ននេះដែលល្បីបំផុតគឺមានតែ3ហ្នឹងទេ CapCut VN InShot ហើយខ្ញុំសូមបញ្ជាក់តិចថានៅក្នុងកម្មវិធី CapCut យើងអាចទៅសេអត់អាចទៅសេជាភាសាខ្មែរបានទេប៉ុន្តែនៅក្នុង VN ហើយនិង InShot គឺយើងអាចទៅសេជាភាសាខ្មែរបានអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងគ្នាប្រើ VN ក៏បាន InShot ក៏បានដែរល្អសម្រាប់បងប្អូនទាំងគ្នាដែលប្រើជាមួយទឹងទូរស័ព្ទដៃប៉ុន្តែបើសិនបើយើងប្រើនៅក្នុងកុំព្យូទ័រ CapCut ល្អពួកឯង CapCut វា support ជាមួយនឹងអក្សរខ្មែរយើងធម្មតាអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលមិនទាន់ចេះ edit video កាត់តវីដេអូទេខ្ញុំមាន video ខ្ញុំបានបង្ហាញបងប្អូនទាំងគ្នារួចមកហើយដូចជា video នេះខ្ញុំដូចយូរខែដែរហើយអញ្ចឹងបងប្អូនអាច search នៅក្នុង channel របស់ខ្ញុំទៅតើមកគឺបងប្អូននឹងឃើញរបៀបនៃការប្រើប្រាស់ជាមួយនឹង CapCut VN និង InShot អញ្ចឹងបងប្អូនមើលរបៀបនៃការកាត់តរបៀបនៃការប្រើប្រាស់ដើម្បីសម្រេចចេញជាវីដេអូមួយហើយរបៀបនៃការ edit វីដេអូរបស់យើងនឹងតើមានចំណុចណាខ្លះដែលយើងត្រូវយកមកប្រើអញ្ចឹងចំណុចទី4នេះល្អសម្រាប់បងប្អូនទាំងគ្នាតេតងជំនាញ edit វីដេអូធ្វើយ៉ាងណាឲ្យវីដេអូរបស់យើងមានគុណភាពធ្វើយ៉ាងណាឲ្យវីដេអូរបស់យើងមានតាក់ទាញធ្វើយ៉ាងណាធ្វើឲ្យវីដេអូរបស់យើងមានលំដាប់លំដោយត្រឹមត្រូវល្អដែលមើលទៅគឺអាចទទួលយកបានចំណុចទី5គឺតាក់ទងទៅនឹងការកំណត់ទំហំទៅលើវីដេអូដែលពេលបច្ចុប្បន្ននេះមានការអាប់ដេតអញ្ចឹងខ្ញុំគិតថាបងប្អូនមួយចំនួនប្រហែលជាអត់បានចាប់អារម្មណ៍ទេតាក់ទងទៅនឹង YouTube គឺបែងចែកជា2ទី1គឺលក្ខណៈវីដេអូផ្ដេកដែលយើងប្រើប្រាស់សពថ្ងៃនេះដែល Full HD ហ្នឹងគឺដែលយើងធ្វើបានសពថ្ងៃនេះហើយប៉ុន្តែឥឡូវនេះ YouTube គឺមានការអាប់ដេតសម្រាប់វីដេអូបែបមឈរដែលហៅថាវីដេអូ short ហ្នឹងឥឡូវ short មានការ update ចាប់ពីថ្ងៃទី15ទៅគឺយើងអាចបង្ហោះវីដេអូរយៈពេល3នាទីបានល្អមែនតើហ្នឹងលក្ខណៈដេញជើងគ្នាហើយហើយការរលុយជាមួយ short ហើយនឹង long គឺ short ហើយនឹង long រលុយបានច្រើនដូចគ្នាលែងដូចមុនហើយ short ទីមុនយើងរលុយបានតិចមែនតើទី
ិចជាងឡងឥឡូវអត់ទេ short និងឡងគឺរលួយបានច្រើនដូចគ្នាអញ្ចឹងដើម្បីឲ្យតាន់សម័យកាលដើម្បីឲ្យតាន់ការ update របស់ក្រុមហ៊ុន YouTube បងប្អូនគួរតែផលិត video បែបបញ្ឈរចន្លោះពេល1នាទីទៅ3នាទីហ្នឹងហើយនឹង video long ដែលជាប្រភេទ video ផ្ដេកអញ្ចឹងបងប្អូនផលិតមួយណាក៏បានដែរគឺក្រុមហ៊ុន YouTube វាសច្ចេះដូចគ្នាទេអញ្ចឹង long ក៏យើងបានលុយ short ក៏យើងបានលុយដែរសម្រាប់ Facebook ទំហំដែលល្អបំផុតគឺលក្ខណៈបញ្ឈរវីដេអូបញ្ឈរពីព្រោះពេលបច្ចុប្បន្ននេះ Facebook មានការអាប់ដេតលែងត្រូវការវីដេអូស្វែលក្ខណៈតែ4ជ្រុងឬក៏ផ្ដេកទៀតហើយគឺជាប្រភេទវីដេអូបញ្ឈរបែប Reel គឺ Facebook រុញមែនតើសច្ចេះមែនតើអញ្ចឹងបងប្អូនគួរតែផលិតវីដេអូប្រភេទហ្នឹងវាប្រភេទបញ្ឈរណាឲ្យបានល្អហើយបានតាមត្រូវទៅអូខេហើយបន្តមកអាប់ឡូតចូលទៅក្នុង Facebookគឺជាការស្រេចអញ្ចឹងបើសិនបើវីដេអូរបស់យើងមានគុណភាពដែរវីដេអូរបស់យើងល្អដែរ Facebook នឹងរុញវីដេអូរបស់យើងតែម្ដងអញ្ចឹងសម្រាប់កំណត់ទំហំនេះគឺល្អសម្រាប់បងប្អូនទាំងអស់គ្នាដែលយកតែគិតមិនចេះតែឆាន់ឆាយដូចមុនទៀតទេអត់ចេះតែធ្វើដូចមុនទៀតទេគឺត្រូវតែឲ្យតាន់សម័យកាលនៃក្រុមហ៊ុន YouTube ឲ្យតាន់សម័យកាលនៃក្រុមហ៊ុន Facebook ដែលបានអាប់ដេតដើម្បីឲ្យវីដេអូរបស់យើងផ្ទុះដើម្បីឲ្យវីដេអូរបស់យើងមានអ្នកមើលច្រើនចំណុចទី6ត្រូវមានไมโครโฟนនៅពេលដែលយើងថតវីដេអូជាក់ស្ដែងខ្ញុំប្រើជាមួយនឹងទូរស័ព្ទដៃរបស់ខ្ញុំមានไมโครโฟนដែរប៉ុន្តែក៏ថាไมโครโฟนរបស់ខ្ញុំមើលទៅវាអត់ដាច់ខ្យល់មួយរយៈនេះអញ្ចឹងខ្ញុំប្រើជាមួយទូរស័ព្ទដៃរបស់ខ្ញុំហើយបន្ទាប់មកខ្ញុំអេឌីតជាមួយនឹងកម្មវិធីតិចតួចអូខេធ្វើឲ្យវីដេអូឬក៏សំឡេងរបស់ខ្ញុំគឺអាចទទួលយកបានមិនទាន់ល្អអត់ខ្យល់ទេប៉ុន្តែយើងអាចទទួលយកបាននិយាយទៅច្បាស់អត់មានខ្យល់អញ្ចឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាស្ដាប់វីដេអូរបស់ខ្ញុំទៅគឺដឹងអំពីអ្វីដែលខ្ញុំចង់និយាយច្បាស់ល្អឬល្អហើយលះទៀតអញ្ចឹងបងប្អូនប្រើទូរស័ព្ទដៃក៏បានប្រើជាមួយនឹងไมโครโฟนក៏បានដែរដើម្បីឲ្យសំឡេងរបស់យើងថតទៅឮច្បាស់ល្អចំណុចទី7គឺតកតងទៅនឹងបងប្អូនត្រូវតែបង្កើត YouTube account បងប្អូនត្រូវតែបង្កើត Facebook page ដើម្បីយើងអាប់ឡូតវីដេអូចូលបើសិនបើយើងមានវីដេអូហើយប៉ុន្តែយើងអត់មានគណនី Facebook អត់មានគណនីឬក៏ account YouTube ទេតែយើងត្រូវធ្វើម៉េចមិនទុកវីដេអូចោលមែនទេយើងត្រូវតែបង្កើតជាមួយនឹង YouTube ឬក៏ Facebook ដើម្បីយើង upload វីដេអូយើងចូលដើម្បីឲ្យគ្រប់កូកាយើងអាចស្នើសុំរលួយបានហើយរបៀបនៃការបង្កើតខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាហើយបង្កើតស្រួលទេអត់មានអីលំបាកទេងាយស្រួលស្រួលបងប្អូនណាយើងអាចបង្កើតជាមួយទូរស័ព្ទដៃក៏បានបង្កើតជាមួយនឹង computer ក៏បានដែរយ៉ាងបងប្អូនត្រូវតែបង្កើតឲ្យត្រូវឲ្យបានត្រឹមត្រូវឲ្យមានស្តង់ដានៃក្រុមហ៊ុននីមួយៗដែលបានកំណត់មាន banner មាន username ឲ្យត្រឹមត្រូវមាន cover បានត្រឹមត្រូវមាន bio មានអីផ្សេងផ្សេង description អីឲ្យបានត្រឹមត្រូវ tag keyword អីគឺដាក់បានត្រឹមត្រូវទៅធ្វើឲ្យ channel របស់យើងធ្វើឲ្យ Facebook account ឬក៏ Facebook page របស់យើងមានផ្លូវការមានស្តង់ដាអូខេបងប្អូនអរគុណអញ្ចឹងចំណុចមួយទៀតដែលខ្ញុំចង់បង្ហាញបងប្អូនឬក៏ចង់ប្រាប់បងប្អូនទាំងអស់គ្នាដែរចំណុចចាប់ផ្ដើមបងប្អូនទាំងអស់គ្នាកុំគិតអំពីគុណភាពវីដេអូខ្លាំងពេកខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបង្កើតសិនផលិតសិនចាប់ផ្ដើមសិនថាតើយើងអាចផលិតវីដេអូតាមជំនាញរបស់យើងបានតាមទេពកោសល្យរបស់បងប្អូននឹងបានដល់កម្រិតណាហើយ edit វីដេអូបានដល់កម្រិតណាតទៅមកចាំយើងគិតតាមក្រោយទៀតចំណុចបន្ទាប់ចាំយើងគិតទៀតអ្វីសំខាន់បងប្អូនផលិតសិន edit សិន upload ចូលទៅក្នុង YouTube ឬក៏ Facebook សិនបន្ទាប់មកចាំយើងគិតកុំអានបើសិនបើបងប្អូនស្មុគស្មាញតកតងទៅនឹងគុណភាពភ្លាមខ្ញុំគិតថាយើងផលិតវីដេអូអត់បានទេផលិតអត់ទៅមុខទេខ្វះនេះខ្វះនោះអញ្ចឹងណាអញ្ចឹងអ្វីសំខាន់បងប្អូនចាប់ផ្ដើម
ពីចំណុច0ទៅសិនចំណុច0ទី1ទី2ទី3ទី4បន្តមកយើងមានកម្រិតក្នុងការផលិតហើយយើងដឹងតិចនិចនៃការផលិតហើយយើងដឹងអំពីនៃការ edit video ឲ្យបានល្អហើយអូខេបន្តមក video របស់យើងនឹងមានគុណភាពនៅក្នុង YouTube នៅក្នុង Facebook អូខេយើងខ្ញុំគិតថាចំណុចទាំង7នេះល្អសម្រាប់បងប្អូនដៃថ្មីទាំងអស់គ្នាដើម្បីយកទៅពិចារណាថាតើយើងអាចផលិត video បានដែរឬក៏អត់សម្រាប់រកលុយជាមួយ YouTube ឬក៏ Facebook អូខេបងប្អូនយើងខ្ញុំមានប៉ុណ្ណឹងចែករំលែកបងប្អូនអរគុណសម្រាប់តាមដាន video របស់ខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណច្រើនមែនទែនខ្ញុំនឹងមានវីដេអូជាច្រើនទៀតចែករំលែកបងប្អូនអរគុណជាពិសេសបងប្អូនដែលថ្មីដែលមានបំណងរលួយជាមួយ YouTube ឬក៏ Facebook អូខេអរគុណគ្រប់គ្នាជួបគ្នានៅវីដេអូក្រោយ